ជីវិតខ្ញុំតែកែងភ្លើងតូចខ្ញុំអស់វាទងធំដល់ពេលអង្គជាតិបានតាំងអង្គុយយំតែកែងភ្លើងតូចបំផ្លាញជីវិតខ្ញុំតែកែងភ្លើងតូចមានពុំម៉ាក់អង្គុយជុំដល់ពេលកើនទុំគឺមានតែខ្ញុំតែកែងភ្លើងតូចធ្វើឲ្យខ្ញុំរលាលំសុំតបពុកម្ដាយកូនដឹងខំហើយខ្ញុំនៅមិនរៀងខ្ញុំនៅមិនចាតែកេះភ្លើងចឹងបានសំដល់ក្បាលដាក់បានពីពីទៅភ្នែកភ្លឺខ្លាំងចិនខ្លាំងជាងសัตว์ខ្លាបើបានដាក់ស្ទើធ្វើភ្នែកឡើងភ្លើមុខឡើងល្ងីល្ងើធ្វើដូចអត់ដឹងអីដឹងហើយថាអានឹងវាអត់មានន័យបើបានដាក់អត់ដេកអត់ស៊ីអត់ឆៃដាច់យប់ក្រែងលោបានមន់រាត្រីយកអូនមកដោះតូចអូនឯងកុំភ័យពីហ៊ុននៅដៃពងតានីឲ្យស្អីមួយងាងបាយព្រីអត់ឋានសួគ៌លោកីតែកែងភ្លើងតូចបំផ្លាញជីវិតខ្ញុំតែកែងភ្លើងតូចខ្ញុំអស់វាទងធំដល់ពេលអង្គជាតិបានតាំងអង្គុយយំតែកែងភ្លើងតូចបំផ្លាញជីវិតខ្ញុំតែកែងភ្លើងតូចមានពុំម៉ាក់អង្គុយជុំដល់ពេលកើនទុំគឺមានតែខ្ញុំតែកែងភ្លើងតូចធ្វើឲ្យខ្ញុំរលាលំសុំតបពុកម្ដាយកូនដឹងខំហើយខាងដុកខាងដាំងពួកម៉ាក់កុំភ័យអារឿងប៉ុណ្ណឹងចាំស្អែកវាគិតថ្មីឥឡូវក៏ក្ដួនរងមកបំបត្តិភ័យជន់ជាងខ្សែកឬកផ្លាកដៃទូរស័ព្ទល្អព្រោះតែវ៉ាន់ថ្មីអុបបែឡាទ័រតកងចាស់ធានាដៃបផ្សែងអត់ខំតើគ្នាលោកលៃតែសុំមួយសិនកុំឲ្យវាញ័រដៃតែកែងភ្លើងតូចបំផ្លាញជីវិតខ្ញុំតែកែងភ្លើងតូចខ្ញុំអស់វាទងធំដល់ពេលអង្គជាតិបានតាំងអង្គុយយំតែកែងភ្លើងតូចបំផ្លាញជីវិតខ្ញុំតែកែងភ្លើងតូចមានពុំម៉ាក់អង្គុយជុំដល់ពេលកើនទុំគឺមានតែខ្ញុំតែកែងភ្លើងតូចធ្វើឲ្យខ្ញុំរលាលំសុំតបពុកម្ដាយកូនដឹងខំ